សួស្តីបងប្អូនទាំងគ្នាបាទនេះគឺបាទមានមន់2ទៀតហើយបងប្អូនទាំងគ្នាអញ្ចឹងនេះគឺមេមន់2បាទមន់ស្រែសុទ្ធបងប្អូនអើយតាមភូមិតាមស្រុកអញ្ចឹងមេមន់2នេះគឺខ្ញុំដូរពីមីងខ្ញុំទេបាទបងប្អូនទាំងគ្នាអូកលុកកលុកនឹងចង់អស់ទឹកបងប្អូនអើយនេះបាទអញ្ចឹងកាលមុនខ្ញុំបានដូរមេពីមីងខ្ញុំម្នាក់មួយបានមួយមេសរកាលខ្ញុំថតដែលវាឡើងពងអាក្រាពងកាលមុនហ្នឹងបាទអត់ញុះទេចិត្តញុះហើយហើយយប់មិញនេះខ្ញុំក៏បានគាត់ហៅឲ្យទៅយកបាទមេបានពីរទៀតអញ្ចឹងខ្ញុំក៏យកមន់ខ្ញុំពីរឈ្មោះហ្នឹងទៅដូរយកមេរបស់គាត់ដើម្បីបដូរឈាមតែពិតទៅមន់គាត់ក៏មិនជាពូជធម្មតាបាទមន់ស្រែយើងតាមស្រុកតាមភូមិធម្មតាទេគ្រាន់ថាយើងបានដូរឈាមខ្លះទៅបាទមេគាត់មកដល់យើងជន់ឈ្មោះយើងទាំងទៅកូនមកវាក្រាន់បើជាងអាមន់យើងទាំងមេទាំងឈ្មោះអញ្ចឹងវាជន់ឈាមដែរដែរវាកាន់តែក្រាន់អញ្ចឹងយើងយកមេគាត់ទៅមកជន់ឈ្មោះយើងវាណាវាអាចថាក្រាន់ជាមន់បាទដូសែនហើយមន់នេះគឺទៅសក់ទាំងពីរបាទហើយវាមិនតន់ពេញវ័យពេញកំមុំអីល្អទេបងប្អូនវាហៅថាចតើបងវានៅចតុងច្រឡាងបងប្អូនអាចតែខ្ទង់មួយខែទៀតឬក៏មួយខែលើសតិចតួចអីទៀតហ្នឹងបានវាអាចថារោឈ្មោះរោពងបាទឥឡូវវាមិនតន់ទេបងប្អូនគាត់វានៅចតុងទេបាទតែគាត់ហៅឲ្យទៅដូរយើងក៏ដូរមកឲ្យទៅខ្លាចគាត់លក់អស់បាទជើងចាប់យកមកយកមិញហ្នឹងឯងបងប្អូនអ្នកគ្នាបាទបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយអរគុណបងប្អូនអ្នកគ្នា